អាដាមណូស្លេប្រធានសហព័ន្ធកីឡាម៉ូតូទឹកកម្ពុជាបានណែនាំកីឡាករនៅក្នុងក្លឹបអង្គរ Jet Ski ទាំងអស់ពិសេសកីឡាករដែលជាប់ជាជំរើសជាតិត្រូវខិតខំប្រឹងប្រែងយកចិត្តទុកដាក់នៅក្នុងការហ្វឹកហាត់ឲ្យបានខ្លាំងក្លាបន្ថែមទៀតដើម្បីត្រៀមលក្ខណៈចូលរួមប្រកួតក្នុងព្រឹត្តិការណ៍កីឡា SEA Games នាពេលខាងមុខនេះឲ្យទទួលបានលទ្ធផលល្អប្រសើរអាដាមប្រធានសហព័ន្ធបានបញ្ជាក់បន្ថែមថាដើម្បីក្លាយជាកីឡាករល្អត្រូវយកចិត្តទុកដាក់គ្រប់វិន័យស្ដាប់ការណែនាំរបស់គ្រូបង្វឹកខិតខំហ្វឹកហាត់ត្រូវចេះថែរក្សាសុខភាពសម្រាប់ឲ្យបានច្រើនព្រោះសុខភាពគឺជាកត្តាសំខាន់បំផុតដើម្បីឈានទៅរកជោគជ័យជាមួយគ្នានេះមិនត្រូវប្រើប្រាស់ថ្នាំឬក៏ភេសជ្ជៈប៉ូវកម្លាំងដែលជាសារធាតុហាមឃាត់ក្នុងវិស័យកីឡាជាដាច់ខាតអាដាមប្រធានសហព័ន្ធបានលើកឡើងដូចនេះក្នុងពិធីសំណេះសំណាលជាមួយនឹងកីឡាករជំនួយជាតិម៉ូតូទឹកនៅក្នុងក្លឹបអង្គរ Jet Ski នាទីតាំងបឹងកំសាន្តតថាយិថាស្ថិតក្នុងសង្កាត់ស្វាយរលំក្រុងតាខ្វាខេត្តកណ្ដាលអាដាមបានអង្គទៀតថាគណៈកម្មាធិការប្រណបត្តិរបស់សហព័ន្ធបានពិភាក្សារៀបចំសិក្ខាសាលាដោយអញ្ជើញអ្នកជំនាញផ្នែកមេកានិកពីវិទ្យាស្ថានជាតិនានាដើម្បីធ្វើការបណ្ដុះបណ្ដាលដល់ជំនាញរបស់យើងអាដាមណូស្លេសក៏បានផ្ដាយផ្ដាំដល់កីឡាករទាំងអស់ត្រូវចេះស្រឡាញ់គ្នាត្រូវរួមសាមគ្គីគ្នាជាធ្លុងមួយដើម្បីជាកម្លាំងដ៏រឹងមាំចូលរួមចំណែកនៅក្នុងការអភិវឌ្ឍកីឡាម៉ូតូទឹកឲ្យមានការរីកចម្រើនជឿនលឿនទៅមុខទៀតព្រោះម៉ូតូទឹកមិនត្រឹមតែវឹកហាត់ដើម្បីលើកកម្ពស់សុខុមាលភាពប៉ុណ្ណោះទេតែក៏ជាការផ្ដល់នូវភាពសប្បាយរីករាយនិងទាក់ទាញទេសចរដ៏សំខាន់ផងដែរលោកកឹមសែប្រធានក្លឹបអង្គរ Jet Ski បានដឹងថាក្លឹបរបស់លោកមានកីឡាករឈុតធំចំនួន5រូបនិងកីឡាករថ្នាលចំនួន3រូបហើយក្នុងចំណោមកីឡាករឈុតធំគឺមានកីឡាករ4រូបបានជាប់នៅក្នុងក្រុមជំនួយជាតិកំពុងហ្វឹកហាត់ត្រៀមចូលរួមប្រកួតក្នុងព្រឹត្តិការណ៍ SEA Games នៅកម្ពុជាសូមបញ្ជាក់ថាតាមគម្រោងក្រោយបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរសហព័ន្ធនឹងធ្វើការប្រមូលផ្ដុំកីឡាករជំនួយជាតិម៉ូតូទឹកទាំងអស់នៅក្នុងស្រុកនិងក្រៅស្រុកមកធ្វើការហ្វឹកហាត់ជុំគ្នានៅខេត្តព្រះសីហនុដើម្បីបានសំខ្លួនលើទីលានប្រកួតស៊ីហ្គេមផ្ទាល់មុនការប្រកួតជាផ្លូវការ